នេះគឺជារបៀបនៅក្នុងការមើលប្រវត្តិរូប page ចង់ដឹងថាតើ Facebook page មួយហ្នឹងតាំងពីមុនបង្កើតឡើងដាក់ឈ្មោះអ្វីឬក៏ធ្លាប់មានការផ្លាស់ប្ដូរឈ្មោះប្រមាណដងហើយតើចង់ដឹងថាតើ page ដើមដែលបង្កើតមកនៅក្នុងឆ្នាំប្រមាណគឺយើងអាចធ្វើការមើលបានបងប្អូនទាំងអស់គ្នាមិនថា page នោះជា page របស់បុគ្គលមួយណាទេមានប្រមាណ follower ទេយើងនៅតែអាចមើលប្រវត្តិរូប page បានតោះកុំឲ្យខាត់ពេលយូរឥឡូវនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាមកមើលក៏ដូចជាមកស្វែងយល់ពីរបៀបចូលទៅមើលប្រវត្តិរូបតើ page គេធ្លាប់ដូរឈ្មោះប្រមាណដងហើយឈ្មោះពីមុនដែលគេធ្លាប់ដូរមកមានឈ្មោះអ្វីខ្លះដូរនៅថ្ងៃទីប្រមាណខែប្រមាណឆ្នាំណាកុំឲ្យខាត់ពេលយូរហើយវីដេអូនេះផងដែរគឺខ្ញុំផ្ញើជូនពិសេសទៅកាន់បងប្អូនដែលគាត់ចូលចិត្តទិញ page គេអញ្ចឹងយើងចង់ដឹងថាតើ page ដើមកំណើតនឹងឈ្មោះអ្វីយើងងាយស្រួលមែនទែននៅក្នុងការតាមដានប្រវត្តិរូប page ដែលយើងចង់ទិញមិនចាំបាច់តែយើងចង់ទិញ page ទេសូម្បីយើងចង់តាមដាន page ធំណាមួយចង់ដឹងថាតើឈ្មោះដើមរបស់គេឈ្មោះអីក៏យើងអាចធ្វើការតាមដានបានដែរអញ្ចឹងមុននឹងចូលទៅកាន់វីដេអូនេះសូមបងប្អូនទាំងអស់គ្នាជួយចុច like follow share និង subscribe ផងសម្រាប់បងប្អូនមើលនៅលើ YouTube ជួយ subscribe សម្រាប់បងប្អូនមើលនៅលើ Facebook page ជួយ share និង follow ម្នាក់មួយផងតោះហើយពាក់ព័ន្ធជាមួយនឹងការមើលនេះផងដែរគឺខ្ញុំប្រើប្រាស់ computer ដើម្បីមើលឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍ page PNK Media Studio ខ្ញុំឧទាហរណ៍យើងកំពុងនៅចេះអញ្ចឹងណាយើងកំពុងនៅលើ Facebook យើងចេះអញ្ចឹងយើងធ្វើការ search មក page មួយណាបុគ្គលមួយណាដែលយើងចង់មើលអញ្ចឹងខ្ញុំអាចចូល page PNK Media Cambodia ដែលនេះគឺជា page ផ្លូវការរបស់ខ្ញុំបានហើយខ្ញុំធ្វើការឆែកប្រវត្តិរូបរបស់ page ហ្នឹងអញ្ចឹងដំបូងឡើងបងប្អូនមិនបាច់ធ្វើទាំងអស់ពេលចូលមកកាន់ page ហ្នឹងហើយបងប្អូនគ្រាន់តែចុចយកពាក្យ about ហ្នឹងហើយបន្ទាប់ពាក្យចុចយកពាក្យ about មកបងប្អូននឹងឃើញពាក្យ about នេះវាមានពីរ option ដែលយើងរើសមានកន្លែង contact and basic info និង page ខាងក្រោមនេះទី2នេះអញ្ចឹងងាយបងប្អូនធ្វើការចុចយកពាក្យទី2ហ្នឹងមកអូខេនេះបងប្អូននឹងឃើញហើយនេះគឺជា ID របស់ page ហ្នឹងហើយហើយ page នេះបង្កើតឡើងនៅក្នុងឆ្នាំ2021ហ្នឹងហើយថ្ងៃទី27អញ្ចឹងទៅខែម៉ានវាដាក់នៅក្នុងហ្នឹងបងប្អូនទាំងអស់គ្នាណាបាទតទៅទៀតយើងចុចពាក្យ see all ហើយអូមកក្រោមនេះបងប្អូននឹងឃើញpage នេះបង្កើតឡើងនៅក្នុងឆ្នាំ2021ថ្ងៃទី27ហើយ page នេះបង្កើតឡើងដំបូងគឺឈ្មោះវាឈ្មោះ skin for you ពិតប្រាកដណាស់ page នេះដំបូងឡើងគឺខ្ញុំបង្កើតលក់អបានទេ skin care ទេបាទបន្ទាប់មកទៀតនៅក្នុងឆ្នាំ2021ដដែលណាបាទកន្លងបានប្រហែលខែខ្ញុំក៏ដូរវាមកឈ្មោះ PNK Media Cambodia អញ្ចឹងងាយស្រួលមែនតើបងប្អូនទាំងអស់គ្នាងាយស្រួលមែនតើហើយពាក់ព័ន្ធមួយ location តើអ្នកដែលកាន់កាប់ page នេះគាត់នៅទីណាlocation នៅ Cambodia នៅប្រទេសកម្ពុជា6នាក់ងាយស្រួលមែនតើបងប្អូនទាំងគ្នា6 admin អញ្ចឹងយើងតាមដាន page គឺងាយស្រួលតាមដានមែនតើណានិយាយរួមទៅវីដេអូនេះគឺពិសេសមែនតើសម្រាប់បងប្អូនគាត់ចូលចិត្តទិញ page គេហើយយើងចង់ដឹងថាតើ page ពីមុនឈ្មោះអី page ពីមុនធ្លាប់ផុសពាក់ព័ន្ធមួយអ្វីអញ្ចឹងទៅហើយដូរឈ្មោះប្រហែលដងហើយអញ្ចឹងណាអញ្ចឹងយើងងាយស្រួលនៅក្នុងការមើលមែនតើហើយវីដេអូក្រោយមួយទៀតខ្ញុំនឹងបង្ហាញពីរបៀបចូលមើលនៅក្នុងទូរស័ព្ទអញ្ចឹងខ្ញុំសូមបញ្ជាក់មួយទៀតងាយៗកុំឲ្យបងប្អូនពិបាកឥឡូវឧទាហរណ៍ខ្ញុំចូលទៅមើល20ទៀតចុះឥឡូវខ្ញុំចូលទៅមើល page របស់អ្នកណារឿងធំបន្តិចចុះបងប្អូនអរគ្នាចាំបន្តិចណាអូខេខ្ញុំឧទាហរណ៍ខ្ញុំចូលទៅនេះរបស់លោកគ្រូដេករៀនចុះហ្នឹងហើយខ្ញុំចូលទៅមើលនេះគឺជា page របស់គាត់ធំដែរអញ្ចឹងបើសិនជាម្ចាស់ page គាត់មើលឃើញអាហ្នឹងអធិស្ឋានផងខ្ញុំគាត់ធ្វើការសាកល្បងទេយើងចូលឡើង about បាទបន្តមកទៀតយើងយក page ហ្នឹងដែរបាទហើយចុច see all page របស់គាត់ត្រូវបានដូរឈ្មោះរហូតដល់3ដងនៅក្នុងឆ្នាំ page នេះបង្កើតឡើងនៅក្នុងឆ្នាំចាំតិចខ្ញុំសុំមើលសិនខ្ញុំមើលអស់សិន page នេះបង្កើតឡើងនៅក្នុងឆ្នាំ2019ថ្ងៃទី19ជូនគ្នាល្អបាទ page នេះកាលពីថ្ងៃទី20ឆ្នាំ2019គាត់ធ្វើការដូរឈ្មោះបង្កើតឈ្មោះមួយអញ្ចឹងណាហ្នឹងហើយបន្តមកទៀតឆ្នាំ2029ដដែលគាត់បានដូរឈ្មោះមួយទៀតអញ្ចឹងណាបន្តមកទៀតថ្ងៃទី29ឆ្នាំ2019ដដែលទៀតគាត់បានដូរឈ្មោះមួយទៀតអញ្ចឹងមានថា page មួយនេះនៅក្នុង3ឆ្នាំហ្នឹងក៏ដូរឈ្មោះរហូតដល់3អញ្ចឹងណាអូតាមពិត4ណាបងប្អូនទាំងគ្នាខ្ញុំចុចអត់អស់4 page ពេលគាត់បង្កើតឡើងនេះអញ្ចឹងណាអញ្ចឹងអូខេរបៀបនៅក្នុងការឆែកប្រវត្តិរូប page គឺយើងមានរបៀបឆែកប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នាចេះឆែកណាហើយយកវិធីសាស្ត្រនេះទៅប្រើប្រាស់សម្រាប់ការពារខ្លួននៅពេលដែលទិញ page ឬក៏ចង់ដឹងប្រវត្តិរូប page មួយណាច្បាស់អញ្ចឹងខ្ញុំបាទគីនីនសូមអរគុណនិងសូមជម្រាបលាសង្ឃឹមថាបងប្អូនទាំងអស់គ្នាទទួលបានចំណេះដឹងអំពីវីដេអូមួយនេះបាយបាយជួបគ្នាវីដេអូក្រោយទៀត